បាទសួស្តីអ្នកនរអស់គ្នាសាជាថ្មីបែកគ្នាប្រហែលថ្ងៃមិនដែលសុខសប្បាយអត់បាទសរសើរហាពេលប្រហែលនៅអូខេអរគុណបងប្អូនយើងមួយចំនួនបានឆ្លើយផ្ដល់ព័ត៌មានត្រឡប់មកវិញតតងទៅនឹងរូបភាពនំដែលខ្ញុំបានផ្ញើឲ្យមើលហ្នឹងណាទីមួយខ្ញុំមានចេតនាបង្ហោះរូបដ៏ស្អាតទីពីរខ្ញុំមានចេតនាបង្ហោះរូបដ៏ស្អាតអ្នកនរអស់គ្នាមើលហើយនេះខ្ញុំបង្ហោះរូបហ្នឹងអូខេតបិញ្ញាណឲ្យយើងបាន feedback ល្អៗច្រើនមានអ្នកដែលគួរចង់ញ៉ាំអ្នកមិនគួរចង់ញ៉ាំមោទនភាពនំខ្មែរណាមានច្រើនណាស់បាទមូលហេតុដែលខ្ញុំបង្ហោះរូបឲ្យអ្នកនរអស់គ្នាមើលខ្ញុំចង់បង្ហាញអំពីឱកាសអ្វីទៅឲ្យឱកាសពេលខ្លះរបស់តែគេបោះចោលណាយើងអាចយកវាមកធ្វើជាលម្អនៃការរស់ស៊ីរបស់យើងពេលខ្លះនៅពេលដែលមនុស្សកំពុងតែឈួតជាមួយនឹងអ្វីមួយយើងអាចបង្កើតលម្អជាមួយនឹងអានឹងបាទគ្នានេះគឺយើងធ្វើសម្រាប់អ្នកដែលមានដើមទុនតិចតួចឬស្ដើងដូចជាក្រុមរបស់យើងជាដើមខ្ញុំបាននិយាយជាមួយអ្នកដែលរស់ស៊ីធំដុំទេក្នុងករណីអ្នករស់ស៊ីធំដុំគេទៅសរសើរពីផែនការជីវកម្មមួយច្បាស់លាស់មុនគេធ្វើហើយគេអត់ធ្វើលម្អតូចតូចទាំងនេះបាទចាយើងមានដើមទុនតិចយើងធ្វើបាត់មកអូខេខ្ញុំចង់និយាយពីឱកាសក្នុងការរស់ស៊ីតិចជាទូទៅមនុស្សយើងរស់ស៊ីចូលចិត្តរស់ស៊ីតាមចំណងរស់ស៊ីតាមគ្នាគឺគេលក់ដល់យើងលក់តាមគេដែរក៏ប៉ុន្តែយើងត្រូវគិតថាការរស់ស៊ីមិនមែនជាធ្វើបានសេចក្ដីទេមនុស្សជាធ្វើអស់ពេលឯងវាមានពេលវេលានៃការធ្វើរបស់វាវាមានពេលវេលានៃការចាប់ផ្ដើមរបស់វាហើយវាមិនត្រូវវល់ទៅរកភាពបញ្ចប់របស់វាវិញអញ្ចឹងមុនអ្នកនរគ្នារស់ស៊ីអ្វីមួយអ្នកនរគ្នាក៏មើលរបត់នៃសង្គមរបស់យើងអត់បានលឿនបំផុតហេតុអីមិនចឹងរកពេលដែលខ្ញុំចែករំលែកចំណេះដឹងខ្ញុំតែងតែនិយាយថាត្រូវមើលអំពីរបត់សង្គមខ្មែរលឿនបំផុតខ្មែរជាប្រទេសក្រីក្រក៏ប៉ុន្តែរបត់សង្គមលឿនជាងប្រទេសនានានៅក្នុងអាស៊ានយើងរត់លឿនមែនតើណាបាទអញ្ចឹងអ្នករស់ស៊ីមួយចំនួនគឺរត់អត់ទាន់ក៏ទេដូច្នេះអ្នកនរគ្នាត្រូវតែផ្លាស់ទីជាមនុស្សណែពូកែចាប់ឱកាសក្នុងការរស់ស៊ីមួយរយៈនេះគេបង្ហោះរឿងនំខ្មែរច្រើននំចាក់ចលនំចាក់ចាន់នំពងសងច្រើនមែនតើមាននំថាសាក់កឹកលោកអើយតើវាជាកណ្ដាលរស់ស៊ីរបស់យើងមកចំណាយប្រហែលជាឆ្លាស់ថាអត់ទេពួកអ្នកលក់តាមផ្លូវច្រើនបាទលក់តាមផ្លូវច្រើនសំណួរទី2នៅអ្នកនរគ្នាត្រូវមើលតទៅទៀតតើខ្មែរយើងនៅជាចិត្តហូបរបស់តាមចំខ្នងយើងអត់មើងងាយរបស់ចំខ្នងទេណាប៉ុន្តែគាត់ជាការបង្ហាញមួយថ្មីយើងឲ្យជួយចិត្តរកកន្លែងមួយដែលអង្គុយរ៉ូមែនទិកសំទីម៉ងមាន Wi-Fi ណាចាំបើសិនជានំយើងធ្វើឆ្ងាញ់ហើយយើងមានទីកន្លែងរបស់នោះទៀតឲ្យប្រកបអាចជាល្អអ្នកនរគ្នាប្រហែលជាសួរមួយថាទីតាំងជួលខ្លះជាការពិតចុះបើយើងចាប់ដៃគ្នាជួលទីតាំងមួយហើយយើងបើករួមគ្នាយើងលក់រួមគ្នាតើវាអាចទៅមុខឬអត់យកទៅគិតពិចារណាខ្មែរយើងកំពុងតែឈានចូលមកក្នុងចំណុច2ដែលខ្ញុំចង់បានទី1គឺជាតិនិយមទី2បរទេសនិយមខ្លាំងជាតិនិយមគឺគេឲ្យតម្លៃទៅលើផលិតផលក្នុងស្រុកច្រើនប៉ុន្តែផលិតផលក្នុងស្រុកយើងនៅលើកំពុងតែថ្លៃតែយើងអាចកាត់បន្ថយចំណាយបានអត់នៅមកឲ្យផលិតផលរបស់យើងធូរថ្លៃមកវិញខ្ញុំលើកករណីបទពិសោធន៍មួយករណីខ្ញុំបានទិញមកសំស្ដាយដែរ Blue Pumpkin ខ្ញុំមិនដឹងថាអ្នកនរគ្នាស្គាល់ហាងលំប៉ាំង Blue Pumpkin ទេហាងលំប៉ាំង Blue Pumpkin ជាទូទៅក៏លក់ផលិតផលគាត់ថ្លៃអ្នកមានប្រាក់ខែតែ200 300ប្រហែលជាពិបាកនឹងទៅទទួលទាននៅកន្លែងគាត់ប៉ុន្តែឥឡូវ Blue Pumpkin ក៏បានចេញនោះមកប្រភេទ Croissant ដូចគ្នាតូចជាងគេពាក់កណ្ដាលសាច់ណែនជាងរបស់គេប៉ុន្តែលក់តែ2500រៀលទេដែលការពីមុនក៏លក់ចិត្ត2ដុល្លារនោះមួយមើលមើលថាហេតុអីគេធ្វើបានហេតុអីយើងធ្វើបានអញ្ចឹងត្រូវគិតអំពីវត្ថុជាដើមដូចគ្នានំខ្មែរយើងយើងស្រេចតែថ្លៃចុះបើយើងកាត់បន្ថយអ្វីមួយហើយយើងបង្កើតអ្វីមួយតើវាជាឱកាសនៃការរកស៊ីរបស់យើងនេះគាត់ទៅជាកូនឧទាហរណ៍ទូចមួយសម្រាប់អ្នកនរគ្នាចូលទៅគិតពិចារណាខ្លួនខ្ញុំផ្ទាល់ខ្ញុំកំពុងតែគិតរបបមួយ
ហើយខ្ញុំអស្ចិតថាវានឹងកើតឡើងនៅក្នុងអំឡុងចុងឆ្នាំ2019នេះបើសិនជាអត់មានអ្វីមករៀបរៀងខ្ញុំទេហើយជារបបដែលមើលទៅវាមិនគួរនឹងកកើតប៉ុន្តែវាគឺជាឱកាសមួយហើយរបបនោះអត់អ្នកយុវវ័យទេយ៉ាងយូរមួយឆ្នាំខ្ញុំត្រូវបិទវាចោលហើយខ្ញុំគិតវាមួយទេហើយតែមិនខ្ញុំធ្វើវាដោយសារខ្ញុំមើលឃើញឱកាសនឹងការកើតឡើងបាទអញ្ចឹងនេះគាត់ចង់ចង់និយាយពីពីថាឱកាសបន្តិចនៅខាងក្នុងនោះដើម្បីអ្នកទាំងគ្នាយកវាទៅបំបែកទៅជាពុទ្ធិដ៏ល្អមួយទៅជាចំណេះដឹងរបស់ទ្រង់ទ្រីជាងនោះហើយសាររបស់គិតលោកមើលចាំពាក្យខ្ញុំមកថាមនុស្សសង្គមឥឡូវខ្ជិលតើអ្នកអត់ហេតុតែធ្វើម៉េចដើម្បីដោះស្រាយភាពខ្ជិលរបស់មនុស្សអរគុណរីករាយក្នុងចុងសប្តាហ៍របស់គ្នាតែខ្ញុំធ្វើការហើយនៅបង្រៀនស្អែកត្រូវធ្វើការនៅក្នុងស្ថាប័នផ្សេងមួយទៀតដើម្បីរកចំណូលបន្ថែមអរគុណបាយបាយ